A'udzu billahi minasy syaithanir rajim. Bismillahirrahmanirrahim. Alif lam mim. Ahasibannasu ay yutraku ay yaqulu amanna wa hum la yuftanun. Walaqad fatanna alladhina min qablihim falyalamanna Allahu alladhina sadaqu walyalamanna al-kadhibin. Cene ci ayat pi bay nei surah al-ankabut min tawi ci ayat pi bay khang dam nei surah al-ankabut nei khnang surah ne ke mien chumnuon 69 ayat. Allah subhanahu ban chap dam surah ni tha Alif Lam Mim. Alif Lam Mim គឺ ជា អក្សរ ដាច់ដាច់ គេយកមកផ្គុំគ្នា ហើយ អត្ថន័យ ពិតប្រាកដ របស់ វា គឺ មាន តែ អល់ឡោះ ស៊ុបហានាតាឡា ទេ ដែល ដឹង មាន ន័យ ថា មាន ការបកស្រាយ របស់ អ៊ុលម៉ា តាហ្វស៊ីរ ទៅទៅ នឹង អត្ថន័យ របស់ វា ប៉ុន្តែ គ្មាន អ៊ុលម៉ា ណា ម្នាក់ ដែល ហ៊ាន កំណត់ ពី អត្ថន័យ ពិតប្រាកដ របស់ វា នោះ ទេ មាន ន័យ ថា គ្មាន នរណា ដឹង នោះ ទេ ហើយ វា ក៏ ជា មុអ៊ីហ្សាត មួយ របស់ គម្ពីរ អល់កូរ៉ាន ដែរ យើង ឃើញ ថា កូរ៉ាន ជាបន្ទូលរបស់ Allah Subhanahu wa ta'ala ដែល Allah Subhanahu wa ta'ala បញ្ចុះមកជាភាសាអារ៉ាប់ប៉ុន្តែជនជាតិអារ៉ាប់ខ្លួនឯងគាត់អត់យល់ពីអត្ថន័យនៃពាក្យហ្នឹងដូចជា Alif Lam Mim ដូចជា Alif Lam Ra ដូចជា Nun ដូចជា Sad ទាំងអស់ហ្នឹងសម្បីតែជនជាតិអារ៉ាប់ក៏គាត់អត់យល់ពីអត្ថន័យហ្នឹងដែរហើយភាសាដែលគាត់ប្រើពាក្យពេចន៍ដែលគាត់ប្រើអញ្ចឹងត្រង់កន្លែងនេះគឺបញ្ជាក់ពីភាពអច្ឆរិយៈនៃគម្ពីរអល់កូរ៉ានបញ្ជាក់ពីភាពខ្ពង់ខ្ពស់នៃគម្ពីរអល់កូរ៉ានដែលជាបន្ទូលរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាអញ្ចឹងពាក់ព័ន្ធនឹងអត្ថន័យនៃពាក្យអាលីហ្វឡាមីមក៏ដូចជាពាក្យផ្សេងៗទៀតនៅខាងដើមសូរ៉ាដែលអល់ឡោះសូរ៉ាបានរំលឹកដូចជាអាលីហ្វឡាមរ៉ដូចជាពាក្យផ្សេងៗទៀតគឺមានតែអល់ឡោះស៊ុបហានាហ៊ូវតាឡាទេដែលដឹងពីអត្ថន័យពិតប្រាកដរបស់វាអល់ឡោះបានមានបន្ទូលថាអហាស៊ីបាននាសអៃយុត្រកូអាយយ៉កូលូអាមណាវ៉ាហុំឡាយុហ្វតានូនមានន័យថាតើមនុស្សនៅគិតថាពួកគេនឹងត្រូវគេទុកចោលឲ្យពួកគេនិយាយថាអាមណាមានន័យថាពួកយើងមានអ៊ីម៉ានហើយមានជំនឿហើយជាមួយអល់ឡោះស៊ុបហានាហ៊ូវតាឡាវ៉ាហុំឡាយុហ្វតានូនហើយពួកគេមិនត្រូវទទួលការសាកល្បងពីអល់ឡោះស៊ុបហានាហ៊ូវតាឡាទេឬយ៉ាងដូចម្តេចមានន័យថាតើអ្នកដែលមានអ៊ីម៉ានគាត់គិតថាអល់ឡោះស៊ុបហានាហ៊ូវតាឡាក្រោយពេលដែលពួកគាត់អាងថាជាអ្នកដែលមានអ៊ីម៉ានទុកស្ថានភាពគាត់ឲ្យនៅអញ្ចឹងដោយគ្មានការសាកល្បងដើម្បីបញ្ជាក់ពីអ៊ីម៉ានរបស់គាត់ទេឬយ៉ាងដូចម្តេចព្រះទាំងអស់គ្នាបានដឹងថាឌុនយ៉ាគឺជាកន្លែងសាកល្បងហើយដូច្នេះគ្មានបុគ្គលណាម្នាក់ដែលរស់នៅក្នុងឌុនយ៉ាមិនឆ្លងកាត់ការសាកល្បងពីអល់ឡោះស៊ុបហានាហ៊ូវតាឡានោះទេអញ្ចឹងយើងឃើញថាហេតុហើយបានជាអ្នកខ្លះពេលដែលជួបប្រទះនៅបលាពេលជួបប្រទះនៅបញ្ហាផ្សេងៗគាត់ហាក់ដូចជាមានអារម្មណ៍រន្ធត់ខ្លាំងអ្នកខ្លះគាត់ហាក់ដូចជាចង់ទទួលយកស្ថានភាពនឹងអត់បានដោយសារពេលខ្លះគឺគាត់ភ្លេចខ្លួនទី1ពាក់ព័ន្ធនឹងទីកន្លែងដែលគាត់រស់នៅគឺក្នុងទុនយាគាត់ភ្លេចថាតើគាត់កំពុងតែនៅកន្លែងណាគឺគាត់កំពុងតែនៅក្នុងឌុនយ៉ាហើយគាត់ភ្លេចខ្លួនថាគាត់ជានរណាគាត់គឺមនុស្សដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាបង្កើតមកដើម្បីធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានាហ៊ូវតាឡាដើម្បីសាកល្បងទៅជាមួយគាត់នៅក្នុងគម្ពីរអល់កូរ៉ានអល់ឡោះស៊ុបហានាហ៊ូវតាឡាបានចារថាម៉េចអល់ឡាហ្ស៊ី خلق الموت والحياه ليبلوكم ايكم احسن عملا អល់ឡោះស៊ុបហានាហ៊ូវតាឡាបានចារថាត្រង់គឺជាអ្នកដែលបង្កើតស្គ្រេស្លាប់ហើយនឹងការរស់ដើម្បីសាកល្បងថាតើនរណាដែលជាអ្នកដែលជាអ្នកណាដែលជាអ្នកដែលធ្វើអាម៉ាល់ល្អប្រសើរជាងគេអញ្ចឹងកន្លែងហ្នឹងគឺនៅពេលដែលអ្នកខ្លះគាត់ភ្លេចអំពីបញ្ហាហ្នឹងនៅពេលដែលជួបប្រទះការសាកល្បងគឺធ្វើឲ្យគាត់មានការតក់ស្លុតខ្លាំងព្រោះគាត់មិនរំពឹងថាវាកើតឡើងជាមួយគាត់ទេប៉ុន្តែគាត់ភ្លេចថាគាត់កំពុងតែរស់នៅក្នុងទីកន្លែងដែលគេសាកល្បងគឺឌុនយ៉ានេះឯងឡោវជាប្រាប់នៅក្នុងគម្ពីរអល់កូរ៉ានថាវលណាបលវណ្ណគុំប៊ីសៃអ៊ីមមីនលខោហ្វវលជូអ៍វណកស៊ីមមីនលអមវ៉ាលីវលអំហ្វស៊ីវលថមារ៉ាតវបស្សីរិសសាប៊ីរីនមានថាយើងសាកល្បងពូណាវលណាបលវណ្ណគុំប៊ីសៃមីនលខោហ្វ
យើងនឹងសាលបងប្អូនអ្នកដោយប្រការផ្សេងៗដូចជាការភ័យខ្លាចពេលខ្លាចយើងឃើញថាអ្នកខ្លះរស់នៅក្នុងស្ថានភាពភ័យខ្លាចភ័យខ្លាចរស់នៅអត់មានសុខសន្តិភាពរស់នៅដោយការភ័យខ្លាចពីប្រការផ្សេងៗពេលខ្លះគឺវល់យូរស់នៅដោយភាពអត់ឃ្លានយើងឃើញថាស្ថានភាពអ្នកខ្លះគឺគាត់ជួបប្រទះពេលខ្លះអ្នកសេមីណលអំវលខ្វះខាតទ្រព្យសម្បត្តិប្រើប្រាស់អ្នកខ្លះក្រខ្សត់រហូតដល់ពេលខ្លះទៀតយ៉ាងម៉េចវល់អំហ្វុសរហូតដល់បាត់បង់អាយុជីវិតជួនកាលអាយុជីវិតក៏តលជួនកាលអាយុជីវិតណាស់នៅជាមួយគាត់វត្តសមរតជួនកាលខ្វះនៅផលានុផលផាជាផ្សេងៗប៉ុន្តែអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថាម៉េចការសាកល្បងទាំងអស់នោះគឺដូចគ្នាប៉ុន្តែលទ្ធផលក្រោយពេលដែលសាកល្បងពេលដែលអល់ឡោះសូឡាតបស្នងគឺខុសគ្នាអល់ឡោះប្រាប់ថាម៉េចវបិសិរសាវីរិនជួនអ្នកផ្ដាល់ដំណឹងរីករាយដល់អ្នកដែលមានការអត់ធ្មត់មានការអត់ធ្មត់ទាំងឡាយអញ្ចឹងអ្នកដែលគាត់គិតថាគាត់រស់នៅកន្លែងសាឡបងហើយមិនត្រូវទទួលនៃការសាឡបងពីអល់ឡោះសូឡាកន្លែងនេះគឺការគិតរបស់គាត់គឺអត់ត្រឹមត្រូវនោះទេហើយអ្នកដែលមិនធ្លាប់គិតថានឹងទទួលការសាឡបងនឹងហើយទៅពេលដែលមានការសាឡបងពីអល់ឡោះសូឡាដល់គាត់គាត់មានការតក់ស្លុតគាត់ទទួលយកអត់បានអ្នកខ្លះឧទាហរណ៍សាច់ញាតិគាត់ស្លាប់ប្តីស្លាប់កូនស្លាប់បងប្អូនស្លាប់អ្នកខ្លះគាត់ថាទទួលយកអត់បានទេអ្នកខ្លះគាត់ថាពិបាកទទួលយកណាសួរថាហេតុអីទទួលយកអត់បានយើងរស់នៅក្នុងទុនយ៉ានេះគឺជាកន្លែងសាកល្បងហើយអល់ឡោះបានប្រាប់មុនថានឹងសាកល្បងយើងដោយប្រការផ្សេងៗអញ្ចឹងយើងគ្មានជម្រើសក្រៅពីការរិវពេញចិត្តនឹងអ្វីដែលអល់ឡោះសូឡាជ្រើសរើសសម្រាប់យើងនោះទេវាຕົកទៅដល់ហេតុផលជាច្រើនដែលយើងមិនដឹងប្រសិនបើយើងដឹងពីហេតុផលនៅពីក្រោយការសាកល្បងរបស់អល់ឡោះសូឡាយើងប្រកាសជាថ្លែងអំណរគុណចំពោះអល់ឡោះសូឡាចំពោះការសាកល្បងនេះចំពោះការសាកល្បងនេះចាំនៅថ្ងៃគីយ៉ាម៉ាត់នៅពេលដែលគេតបស្នងនៅក្នុងអដេសនប៊ីបានបញ្ជាក់ប្រាប់នៅក្នុងអដេស1នៅពេលដែលគេតបស្នងផលបុណ្យសម្រាប់អ្នកដែលជួបប្រទះនៅបាឡាផ្សេងៗនៅក្នុងឌុនយ៉ានេះហើយអ្នកដែលអាហ្វៀអ្នកដែលក៏មានសុវត្ថិភាពពីបាឡាអាចជួបប្រទះនៅបាឡានឹងចេះគាត់អាចទទួលបានការតបស្នងនោះទេពេលនោះគាត់មានក្តីប្រាថ្នាថាប្រសិនបើគាត់រស់នៅក្នុងទុនយ៉ាស្បែករបស់គាត់នេះត្រូវគេកាត់ជាចំណិតចំណិតមានន័យថាត្រូវទទួលការសាឡបងពីអល់ឡោះសូឡាដែលធ្វើឲ្យអន្តរាយដល់ខ្លួនប្រាណរបស់គាត់ប្រសិនបើស្បែករបស់គាត់ត្រូវគេកាត់ជាដុំជាដុំជាចំណិតជាចំណិតវាល្អប្រសើរសម្រាប់គាត់ដើម្បីអីគេដើម្បីគាត់ទទួលបានការតបស្នងដល់ធំធេងពីអល់ឡោះសូឡានៅថ្ងៃនៅថ្ងៃគីយ៉ាម៉ាត់អញ្ចឹងត្រង់កន្លែងនេះយើងជាអ្នកឥស្លាមយើងត្រូវដឹងថាយើងរស់នៅក្នុងឌុនយ៉ាដែលមិនឋិតថេរនោះទេកុំរំពឹងថាយើងឋិតនៅក្នុងស្ថានភាពដ៏អបប្រសើរជារហូតអ្នកខ្លះមានសុខភាពល្អកុំគិតថាគាត់នៅសុខភាពល្អនឹងរហូតទោះជាគាត់តាមដានសុខភាពគាត់យ៉ាងណាថែសុខភាពយ៉ាងណាក៏គាត់ជាមិនផុតពីការសាកល្បងរបស់អល់ឡោះសូឡាដែរប្រសិនបើផ្នែកទាំងមួយគាត់អាចល្អប្រសើរជាការផ្នែកផ្សេងៗទៀតគាត់នៅជួបប្រទះនៅការសាឡបងផ្សេងៗពីអឡោះស្វានតាឡាអញ្ចឹងត្រូវត្រៀមមកហើយនៅពេលដែលយើងធ្វើចិត្តមុនពេលដែលបញ្ហានោះមកដល់គឺយើងនឹងមិនខូចចិត្តទេយើងនឹងអត់រន្ធត់ខ្លាំងទេនៅពេលដែលមានបញ្ហានឹងកើតឡើងព្រោះយើងដឹងច្បាស់អំពីទីកន្លែងដែលយើងរស់នៅដឹងច្បាស់ថាយើងជានរណាហើយដឹងច្បាស់ថាអឡោះសុផានោះតាឡានឹងធ្វើយ៉ាងដូចម្តេចខ្លះជាមួយយើងអញ្ចឹងអាយ៉ានេះអឡោះសុផាខិតបជាមួយសាហបាត់នប៊ីដែលជាអ្នកដែលពោលពាក្យថាអ៊ីម៉ានតាមរ៉ាស៊ូលឡាហ៍សាឡាឡាមអ៊ីម៉ានជឿជាមួយអល់ឡោះសូឡាតាមរ៉ាស៊ូលឡាហ៍សាឡាឡាមប៉ុន្តែការពោលពាក្យថាអ៊ីម៉ានជាអ្នកដែលមានជំនឿជាមួយអល់ឡោះសូឡាសួរថាគ្រប់គ្រាន់ហើយឬនៅគ្រប់គ្រាន់នឹងឲ្យយើងចូលសុរ្ហ្គាដោយមិនឆ្លងកាត់ការសាឡាបងពីអល់ឡោះសូឡាឬមិនអល់ឡោះសូឡាថាអត់ទេគឺចាំបាច់ត្រូវតែទទួលការសាឡាបងហើយឡោះបានបញ្ជាក់ប្រាប់អ្នកចំនួនមុនយ៉ាងម៉េចវឡកដហ្វាតានណាល់ឡាឌីនមីនកបលីហ៊ីមហ្វាលយ៉ាឡាមណ្ណឡោះឡាឌីនសដកូវឡាយ៉ាឡាមណ្ណលកាឌីបីនមានន័យថាពិតប្រាកដណាយើងបានសាឡបងមនុស្សជាច្រើនមុនពួកអ្នកមានន័យថាមុនសម័យកាលសោះបាត់អល់ឡោះសូឡាបានសាឡបងអ្នកចំនួនមុនរួចហើយហ្វាលយ៉ាឡាមណ្ណឡោះឡាឌីនសដកូដើម្បីអល់ឡោះសូឡាមើលឃើញច្បាស់ថាតើនរណាដែលជាអ្នកដែលពិតមានន័យថាគាត់ពោលថាជាអ្នកដែលមានអ៊ីម៉ានហើយគាត់ជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសូឡាវលយ៉ាឡាមណ្ណលកាឌីបីនហើយដើម្បីអល់ឡោះសូឡាដឹងថាតើនរណាដែលជាអ្នកដែល
พูดกับเขาเจ้าตรองกับลายนี้ยังเคยท่าอัลลอฮฺสุลต่านดังถึงอ๋อตัวเชื่อเหมือนมีนกาซาละบองก็อัลลอฮฺสุลต่านดังท่าตาหนาหนาได้มีนอิมันปัดหนาหนาได้เหมือนมีนอิมันปัดประกอบได้ปัตตาสัวท่าให้อิมันที่อัลลอฮฺสุลต่านซาละบองดับไม่เอาวิคัดลางปัดประกอบตีมวยเนี่ยอัลลอฮฺสุลต่านยกโชคลงนรกแก่ว่าอัลลอฮฺสุลต่านอัลมินไลอุดีอัลลอฮฺสุลต่านประกาศมายกนั่นนี่โชคลงนรกแก่นั่นโชคลงสุรเกศจึงเนี่ยได้โชคลงนรกแก่ท่านรู้ว่าอัลลอฮฺสุลต่านก็ท่านก็อัตตาบันเพื่อกระบองจึงยกอดโจลของท่านรู้สุดอายุได้ทออัดอาทิให้เนี่ยในบ้านเจ้าสุรเกะนักราชก็อาตวาทาให้ได้บ้านจีนนั่งตามันเธอละอพงก็บ้านเจ้าสุรเกะจึงตัวไปจีอัลลอฮ์สุลต์ดังท่านนั่งจีอาลีสุรเกะจีอาลีนรกแก่ปัตตาอัลลอฮ์สุลต์ช่างไอเรื่องราวนั้นวิเคราะห์เจ้าสลายทีมวยคืออัลมินกาตวาติในเป็นอัลมินกาซาละบองเจ้าสลายให้เนี่ยได้โพลเปียทามีนอิมันที่ว่าอัลลอฮ์สุลต์ก็เหมือนมีนอิมันปัดประกาศกอดโพลตายหนึ่งหมดเชียงเป็ดมีกาซาลบองเมากอดปราชัยกับกาซาลบองหนึ่งใกล้กิยามัดกอดเจ้าหนึ่งนรกอาลาสุลละก็มีลายดอกซาดิผู้กอดคนไอ้ชีเนะได้ชีเรือเพลย์หนึ่งคนไอ้ชีเรือเพลย์หนึ่งคนไอ้เชียงตรองกับลายนี้ทีมวยคือดำใบอ้อยเรื่องราวในการล้างเปิดประกอบกัดได้ลายระบาดดอกซาต่างหลายยิ่งเคยท้าอาลาสุลละดังปีเอาไว้ดับบานการล้างให้เอาไว้ได้หนึ่งการล้างหนึ่งเปิดขังมุกให้เอาไว้ได้มันการล้างประสันบาวิการล้างการล้างดาวระเบียบนะก็อัลลอฮ์สุลต่านดังได้โดยวิเชียพระมัยมันท่าอัลลอฮ์สุลต่านดังถ่ายยื่นตรงนี้นานาชีในชั่วท่านรู้บ่อัลลอฮ์สุลต่านนานาชีในชั่วท่านสู้รบอัลลอฮ์สุลต่านเลยปัตตาอัลลอฮ์สุลต่านทราบละบองยื่นดำใบอ้อยอัพเลือดได้ยื่นเชื้อเรือนุคือวิการล้างเจ็บสลายอัลลอฮ์เมื่อขึ้นชิบะถ่ายยื่นตรงนี้ดังชิบะฉลองการดำเนินการนั้นถ่ายยื่นปราชัยหรือชกชัยคือยื่นดังชิบะในเป็นหนึ่งเชื่อกลายยังในเป็นได้ชุบอัลลอฮ์สุลต่านคือเนี่ยได้ทั่วกระกอดหนึ่งลายมีลายติดأم حسب الذين يعملون السيئات أن يسبقونا ساء ما يحكمون الله سبحانه وتعالى ថាតើអ្នកដែលគាត់នៅធ្វើទង្វើអាក្រក់កំពុងនៅធ្វើទង្វើអាក្រក់ទាំងឡាយគាត់គិតថាគាត់អាចរួចខ្លួនពីអាបរបស់ Allah سبحانه ឬយ៉ាងណាសាអមាយហគមូនអល់ឡោះប្រាប់ថាអាក្រក់បំផុតអ្វីដែលពួកគេវិនិច្ឆ័យនោះមានន័យថាអ្នកដែលគាត់នៅធ្វើអាក្រក់យើងឃើញថាអ្នកដែលទទួលការសាកល្បងពី Allah سبحانه ខ្លាំងជាងគេគឺបណ្ដារសូលរបស់ Allah سبحانهបណ្ដានបីរបស់អល់ឡោះសុលឡាអ្នកដែលអ៊ីម៉ានកាន់តែខ្លាំងការសាឡបងរបស់អល់ឡោះសុលឡាជាមួយគាត់គឺកាន់តែច្រើនកាន់តែខ្លាំងអ្នកដែលអ៊ីម៉ានខ្សោយគឺទៅតាមនឹងព្រោះនៅក្នុងអរេរ៉ូសុលឡាសសឡាមមានសាថាអសដ្ឌុនណាសបាឡាអានអលអំបៀមនុស្សដែលត្រូវបាឡាអល់ឡោះសុលឡាខ្លាំងជាងគេគឺបណ្ដានបីសុមសាលីហ៊ូនក្រោយមកគឺអ្នកសាឡេះសុមលអំសលហ្វលអំសលក្រោយមកគឺអ្នកដែលអ៊ីម៉ានកាន់តែខ្លាំងនឹងyubtala ar-rajul ala hasab dini kena salabong manuh krob rup te tam kumrat nei sasana robas kwat tam kumrat nei iman robas kwat cheng ne pe da neak da min iman tetul ka salabong pi Allah sumle pe khlas neak da kmien iman neak da tveu sirek neak da tveu te tveu kafir kwat aich sabai ri ri pu hat ai pu khoei neak da min iman tetul neu bala phsem phsem pi Allah sumle pata Allah sumle prab kwat tha maich តើគាត់គិតថាគាត់អាចរួចខ្លួនពីអាដាបរបស់អល់ឡោះសុលាឬមិនការដែលអល់ឡោះសុលាមិនសាឡបងចំពោះពួកគាត់ខ្លះមិនធ្វើឲ្យពួកគាត់មានការលំបាកនៅក្នុងទុនយាមិនធ្វើឲ្យពួកគាត់ជួបប្រទះនៅបាឡាដែលទុកអាដាបនៅថ្ងៃអាខិរ៉ាតគឺវាខ្លាំងក្លាជាងទុនយានឹងខ្លាំងក្លាជាងទុនយានឹងអញ្ចឹងដោយសាររ៉ហ្មាត់ពីអល់ឡោះសុលានៅពេលអល់ឡោះសុលាសាឡបងគឺអ្នកដែលមានអ៊ីម៉ានពេលដែលគាត់មានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសុលាគាត់នឹងមានការអត់ធ្មត់ហើយពេលដែលបាឡាមកដល់ប្រសិនបើគាត់មានកំហុសឆ្គងពីមុនមកអល់ឡោះសុលឡានឹងជំរុះតាមរយៈបាឡានឹងដូចនៅក្នុងហាឌីសនប៊ីបានបញ្ជាក់ប្រាប់ថាសូម្បីតែបាឡាដែលមុតយើងដែលជាអ្នកមានអ៊ីម៉ានជាមួយអល់ឡោះសុលឡាក៏អល់ឡោះសុលឡាជំរុះចោលនៅបាបកម្មដែរហើយប្រសិនបើគាត់គ្មានកំហុសឆ្គងពីមុនមកគ្មានបាបកម្មតាមរយៈបាឡាអល់ឡោះសុលឡានឹងលើកតម្កើងឋានៈគាត់មានអ្នកខ្លះគាត់ត្រូវបានអល់ឡោះសុលឡាកត់ត្រាឲ្យគាត់ចូលឋានសួគ៌ក្នុងឋានៈពងពួកប៉ុន្តែអាម៉ាល់ល្អរបស់គាត់អត់ដល់ទង្វើល្អរបស់គាត់អត់ដល់ឋានៈនឹងទេអល់ឡោះសុលឡាលើគាត់ទៅឋានៈខ្ពស់នឹងដោយរបៀបណាដើម្បីឲ្យគាត់បានចូលឋានសួគ៌ឋានៈខ្ពស់តាមរយៈបាឡាដែលអល់ឡោះសុលឡាសាឡាមជាមួយគាត់ប៉ុន្តែអ្នកដែលគ្មានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានូតាឡាតនកម្មគាត់ទាំងអស់គឺអល់ឡោះសុលឡាប្រមូលទុកនៅថ្ងៃអាខិរ៉ាតបកាល្អដែលគាត់ធ្វើនៅឌុនយ៉ាអល់ឡោះសុលឡាតបស្នងគាត់នៅក្នុងឌុនយ៉ាជាងថ្ងៃអាខិរ៉ាតគាត់នឹងលែងមានប្រកាល្អនៅជាមួយគាត់អញ្ចឹងមានតែអាដាបអល់ឡោះសុលឡាហើយអាដាបនៅថ្ងៃអាខិរ៉ាតគឺមានលក្ខណៈខ្លាំងក្លាបំផុត
ដែលមិនអាចយកអ្វីមួយប្រៀបធ្វើបាននេះឃើញថាមនុស្សប្រសិនបើគាត់កើតមកត្រូវគេធ្វើបាបតាំងពីថ្ងៃគាត់កើតរហូតដល់ថ្ងៃស្លាប់គាត់វេទនារហូតក៏នៅតែល្អជាងអ្នកដែលរស់នៅល្អប្រសើរបំផុតនៅក្នុងទុនយាហើយថ្ងៃអាខិរ៉ាតត្រូវគេបោះចូលក្នុងនរការបស់អាឡោះស៊ូបហានូតាឡាសូម្បីតែមួយនាទីនៅក្នុងនរការព្រោះថាមួយនាទីនៅក្នុងអាហ្សាបរបស់អាឡោះស៊ូបហានូក្នុងនរការអាឡោះស៊ូបហានូគឺមានលក្ខណៈធ្ងន់ធ្ងរបំផុតគឺមិនអាចពណ៌នាបានទេចឹងត្រង់កន្លែងនេះមានន័យថាការសាក់លបងចំពោះអ្នកដែលមានអ៊ីម៉ាននៅពេលដែលទទួលការតបស្នងពីអាឡោះស៊ូបហានូចំពោះការសាក់លបងនេះគាត់មានក្តីប្រាថ្នាចង់អាឡោះស៊ូបហានូសាក់លបងច្រើនជាងនឹងនៅក្នុងទុនយាចាំបានស្រាប់សាប៊ីលីឡាវាឃើញថាដល់ថ្នាក់ស្រាប់នៅក្នុងសមរភូមិដើម្បីបុព្វហេតុអាឡោះស៊ូឡាគាត់មានក្តីប្រាថ្នាចង់អាឡោះស៊ូឡាឲ្យជីវិតគាត់នៅក្នុងទុនយាហ្នឹងហើយគាត់ចូលរួមសមរភូមិស្លាប់នៅសមរភូមិដើម្បីបុព្វហេតុអាឡោះស៊ូឡាដោយសារគាត់ឃើញការតបស្នងរបស់អាឡោះស៊ូឡាគឺច្រើនលើសលប់ល្អប្រសើរបំផុតអញ្ចឹងវាឃើញថាស្លាប់ជារឿងធំបំផុតដែលមនុស្សខ្លាចនៅក្នុងទុនយាប៉ុន្តែជីវិតថ្ងៃកិយាមិតវាជារឿងស្រាលសម្រាប់អ្នកនៅក្នុងនរការបស់អាឡោះស៊ូឡាដែលគាត់មានក្តីប្រាថ្នាចង់ស្លាប់ប៉ុន្តែអាឡោះស៊ូឡាមិនឲ្យគាត់ស្លាប់ទេនៅថ្ងៃនោះអញ្ចឹងយើងបលាទាំងអស់នៅក្នុងទុនយាគឺយើងចាត់ទុកថាស្រាលទាំងអស់នៅក្នុងទុនយាបើប្រៀបធៀបនឹងអាហ្សាបរបស់អាឡោះស៊ូបហានូតាឡានៅថ្ងៃគីយ៉ាម៉ាត់អញ្ចឹងយើងត្រូវមានការអត់ធ្មត់ចំពោះបលាផ្សេងៗដែលអាឡោះស៊ូបហានូតាឡាជ្រើសរើសឲ្យយើងហើយយើងត្រូវគិតថាអ្វីដែលអាឡោះស៊ូឡាជ្រើសរើសឲ្យយើងគឺជាប្រការល្អសម្រាប់យើងទោះជាយើងដឹងពីមូលហេតុឬក៏មិនដឹងក៏ដោយព្រោះអាឡោះស៊ូឡាស្រឡាញ់យើងជាងឪពុកម្ដាយយើងសួរថាតើឪពុកម្ដាយយើងដាច់ចិត្តធ្វើអាក្រក់ជាមួយយើងអត់អត់ទេឪពុកម្ដាយយើងដាច់ចិត្តជ្រើសរើសផ្លូវអាក្រក់សម្រាប់យើងអត់អត់ទេគាត់ប្រកាសជាជ្រើសរើសផ្លូវល្អសម្រាប់យើងអាឡោះស៊ូឡាស្រឡាញ់យើងជាងឪពុកម្ដាយរបស់យើងចឹងយើងត្រូវទុកចិត្តលើអាឡោះស៊ូឡាថាអ្វីដែលអាឡោះស៊ូឡាជ្រើសរើសសម្រាប់យើងគឺជាប្រការល្អសម្រាប់យើងអល់ឡោះបានជាប្រាប់ថាមិនកានយរជូលីកាអល់ឡោះហ្វអិនអាជាលឡោះលាអាតវហ៊ូសមីអ៊ុលអាលីមពិតប្រកបណាស់អ្នកដែលគាត់មានអ៊ីម៉ានថានឹងបានជួបអល់ឡោះស៊ុបហានូតាឡានឹងទទួលបានការតបស្នងពីអល់ឡោះស៊ុបឡាចំពោះទង្វើដែលគាត់ធ្វើហ្វអិនអាជាលឡោះលាអាតអល់ឡោះប្រាប់ថាពិតប្រកបណាស់ការសន្យារបស់អល់ឡោះស៊ុបឡានឹងមកដល់យ៉ាងពិតប្រកបអត់យូរទេនឹងមកដល់ចឹងយើងត្រូវមានការអត់ធ្មត់បន្តិចទៀតអ្វីដែលយើងរំពឹងពីអាឡោះស៊ូឡាគឺនឹងទទួលបានទាំងអស់អ្វីដែលអាឡោះស៊ូឡាសន្យាគឺនឹងកើតឡើងយ៉ាងពិតប្រាកដវ៉ហ៊ូសមីអ៊ុលអាលីមអាឡោះស៊ូឡាជាប្រាប់ថាអាឡោះស៊ូឡាគឺជាអ្នកដែលឮពាក្យសម្ដីរបស់យើងនៅពេលដែលយើងមានការជឿចាប់អាឡោះស៊ូឡាដឹងនៅពេលដែលយើងជួបប្រទះនូវបញ្ហាអាឡោះស៊ូឡាដឹងនៅពេលដែលយើងធ្វើល្អអាឡោះស៊ូឡាដឹងយើងមានការអត់ធ្មត់អាឡោះស៊ូឡាកំពុងតែកត់ត្រាឲ្យយើងត្រៀមផ្ដល់ឲ្យយើងវិញនៅថ្ងៃណាមួយអាឡោះស៊ូឡាប្រាប់ថាម៉េចត្រង់គឺជាអ្នកដែលលើបំផុតហើយនឹងដឹងបំផុតរាល់ទង្វើដែលយើងធ្វើកុំគិតថាទង្វើដែលយើងធ្វើគឺអត់ត្រូវបាននរណាដឹងឮអត់ទទួលបានការកត់ត្រាអត់ទទួលបានការរសាទុកគឺអត់ទេរាល់ទង្វើទាំងឡាយរាល់ពាក្យសម្ដីទាំងឡាយរបស់យើងគឺសុទ្ធតែត្រូវបានកត់ត្រានិងរសាទុកយ៉ាងពិតប្រាកដវមនយាហាដាហ្វអិននមាយូជាហីឌូលីនហ្វស៊ីإن الله لغني عن العالمين الله سبحانه ប្រាប់ថាបុគ្គលណាដែលគាត់តស៊ូដើម្បីអល់ឡោះសុំឡាតស៊ូយកឈ្នះហាវ៉ានអ្វសូខ្លួនឯងយកឈ្នះសៃតានដើម្បីតអត់ទៅជាមួយអល់ឡោះសុំឡាដើម្បីធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុំឡាតស៊ូដើម្បីជំនះនឹងឧបសគ្គក្នុងការរស់នៅរបស់គាត់ដើម្បីអនុវត្តតាមហុកមអល់ឡោះសុំឡា فإ ិនម៉ាយូជាហ៊ីឌូលីនហ្វស៊ីការពិតគាត់កំពុងតែតស៊ូដើម្បីខ្លួនឯងមានន័យថាអ្នកដែលធ្វើល្អគឺគាត់ដូចជាធ្វើល្អសម្រាប់ខ្លួនឯងអាឡោះស៊ូឡាអត់ត្រូវការទង្វើល្អរបស់គាត់ទេអាឡោះស៊ូឡាអត់កាន់តែធំដោយសារទង្វើល្អរបស់គាត់ទេអាឡោះស៊ូឡាគឺធំធេងគ្រប់គ្រាន់ទង្វើល្អរបស់គាត់គឺគាត់ខ្លួនឯងជាអ្នកទទួលផលពីវាចាំបាននៅក្នុងអាយ៉ាផ្សេងអាឡោះស៊ូឡាប្រាប់ថាអ៊ីនអះសាន់ទុំអះសាន់ទុំលីអ៊ំហ្វូស៊ីគុំប្រសិនបើពួកអ្នកធ្វើល្អទង្វើល្អរបស់ពួកអ្នកគឺសម្រាប់ខ្លួនឯងប៉ុន្តែប្រសិនបើធ្វើអាក្រក់វិញក៏គ្មាននរណាទទួលក្រៅពីខ្លួនឯងដែរចឹងទង្វើល្អដែលយើងធ្វើរាល់ថ្ងៃនេះគឺសម្រាប់ខ្លួនយើងយើងទេជាអ្នកទទួលផលមិនមែនអាឡោះស៊ូឡាទេអាឡោះប្រាប់ថាម៉េចអ៊ីនណលឡោះឡាហ្គានីយុនអានីលអាលាមីនពិតប្រាកដណាអាឡោះស៊ូឡាគឺមិនត្រូវការមក្លោកណាមួយទេអាឡោះស៊ូឡាជាអ្នកមានបំផុតអាឡោះស៊ូឡាជាអ្នកដែលរឹងមាំបំផុតមិនត្រូវការពឹងពាក់មក្លោកណាមួយនៅលើផែនដីនោះទេអាឡោះស៊ូឡាជាអ្នកបង្កើតមក្លោកទាំងអស់ចឹងអាឡោះស៊ូឡាអត់ត្រូវការពឹងពាក់មក្លោកណាមួយនោះទេចឹងទង្វើដែលយើងធ្វើគឺយើងខ្លួនឯងជាអ្នកទទួលចឹងអ្នកដែលធ្វើអាក្រក់ក៏ចឹងដែរ
បើទោះជាមនុស្សពេញផែនដីនេះធ្វើអាក្រក់ទាំងអស់ដូចជាសេះតានទាំងអស់ក៏អល់ឡោះសុលាអត់ធ្លាក់បុណ្យស័ក្តិដែរអល់ឡោះសុលាគឺនៅតែធំដដែលនៅតែជាព្រះជាម្ចាស់ដដែលហើយអ្នកដែលធ្វើអាក្រក់នោះទេគាត់ជាអ្នកដែលត្រូវទទួលនៅបាបកម្មពីទង្វើអាក្រក់ដែលគាត់បានសាងអញ្ចឹងត្រង់ចំណុចនេះយើងត្រូវចងចាំឲ្យបានច្បាស់ថាទង្វើទាំងឡាយរបស់យើងគឺយើងជាអ្នកទទួលអញ្ចឹងយើងជ្រើសរើសទៅពេលយើងរស់នៅថាតើយើងចង់ទទួលទង្វើនេះវិញនៅថ្ងៃដែលអល់ឡោះសុលាតបស្នងឬយ៉ាងដូចម្តេចប្រសិនបើយើងរីករាយចង់ឃើញវាវិញយើងធ្វើទៅពេលដែលយើងរស់នៅយើងនឹងឃើញវាវិញប៉ុន្តែបើទង្វើខ្លះយើងគិតថានៅពេលដែលតបស្នងផលរបស់វាមិនល្អសម្រាប់យើងគឺជៀសវាងឲ្យហើយទៅមុនពេលដល់ថ្ងៃដែលអល់ឡោះសុលានឹងឲ្យយើងទទួលខុសត្រូវចំពោះទង្វើទាំងឡាយរបស់យើងនៅក្នុងទុនយ៉ានេះវ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្វីអ៊ីជម៉ៃនយើងសម្រាប់ទាំងនោះសិនបងប្អូនមានសំណួរអាចសួរបានមកគ្មានទេយើងសម្រាប់រងចាំសាឡា